ង្គការមូលនិធិរបស់អាស៊ីចាបង្ការរបស់អាស៊ីបានលើកឡើងថាអត្រាអ្នកពាក់មួកសុវត្ថិភាពរបស់សិស្សនិងអ្នករួមដំណើរតាមម៉ូតូកាន់ឡើងតែនៅមានកម្រិតទាបបើធៀបជាមួយនឹងប្រទេសជិតខាងអង្គការមូលនិធិបង្ការរបស់អាស៊ីហៅកាត់ AIP បានអះអាងកាលពីថ្ងៃទី29ខែកញ្ញាម្សិលមិញថាអត្រាអ្នកពាក់មួកសុវត្ថិភាពរបស់សិស្សនិងអ្នករួមដំណើរតាមម៉ូតូជាកុមារមានការកើនឡើងបើធៀបទៅនឹងឆ្នាំកន្លងទៅប៉ុន្តែនៅមានកម្រិតទាបនៅឡើយបើធៀបជាមួយនឹងប្រទេសជិតខាងលោកកឹមបញ្ញានាយកអង្គការមូលនិធិបង្ការរបស់អាស៊ីប្រចាំកម្ពុជាបានថ្លែងថាអត្រាពាក់មួកសុវត្ថិភាពនៅលើដងផ្លូវក្នុងពេលធ្វើដំណើរតាមម៉ូតូមានការកើនឡើងពី9.9%ទៅ14.2%ខណៈដែលអត្រាពាក់មួកសុវត្ថិភាពក្នុងចំណោមអ្នករួមដំណើរជាកុមារមានការកើនឡើងពី6%ទៅ17%ប៉ុន្តែចំនួននេះមិនទាន់បានល្អប្រសើរនៅឡើយទេបើធៀបជាមួយនឹងប្រទេសជិតខាងលោកថាកម្ពុជាមានបញ្ហាប្រឈមដូចជាសាលារៀនមិនមានពេលគ្រប់គ្រាន់ក្នុងការអនុវត្តសកម្មភាពចរាចរណ៍ឪពុកម្ដាយមួយចំនួនមានការយល់ដឹងពុំទាន់បានត្រឹមត្រូវចំពោះការពាក់មួកសុវត្ថិភាពប្រជាពលរដ្ឋមិនសូវចាប់អារម្មណ៍ក្នុងការទទួលយកមួកសុវត្ថិភាពក្នុងតម្លៃឧបត្ថម្ភដើម្បីដោះស្រាយនៅបញ្ហានេះអង្គការបានដាក់ចេញនៅកម្មវិធីអប់រំតាមគ្រឹះស្ថានសិក្សាកម្មវិធីផ្លាស់ប្ដូរអាយ៉ាប៉ុនកម្មវិធីលើកកម្ពស់បរិយាកាសអំណោយផលការចែកមួកសុវត្ថិភាពដល់គ្រូនិងសិស្សនិងបើកវគ្គបណ្ដុះបណ្ដាលស្ដីពីសុវត្ថិភាពចរាចរណ៍ដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍លោកកម្ពុជាបានបញ្ជាក់ថាកុមារចំនួន149នាក់នៅតាមសាលារៀនកូដៅត្រូវបានសង្គ្រោះជីវិតតាមរយៈកម្មវិធីអប់រំតាមគ្រឹះស្ថានសិក្សានៅក្នុងអំឡុងពេលមួយឆ្នាំនៃការអនុវត្តគម្រោងមួកសុវត្ថិភាពមួយជួយជីវិតមនុស្សបានម្នាក់ទូជាដូច្នេះក្តីលោកឧត្តមស្នេយ៍តូទីឡុងអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិបានមានប្រសាសន៍ថាការរឹតបន្តឹងច្បាប់ចរាចរណ៍ពិសេសគឺលើការពាក់មួកសុវត្ថិភាពស្ថានភាពជនក្នុងគ្រោះថ្នាក់ចរាចរណ៍ជាកុមារបានល្អប្រសើរជាងមុនបញ្ជាក់តាមរបាយការណ៍អង្គការមូលនិធិបង្ការរបួសអាស៊ីបានឲ្យដឹងថាក្នុងរយៈពេល9ខែដើមឆ្នាំ2015អត្រាកុមារដែលស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍មានចំនួន70នាក់របួសធ្ងន់ចំនួន77នាក់របួសស្រាលចំនួន70នាក់ចំណែកករណីគ្រោះថ្នាក់ចរាចរណ៍ទូទៅនៅដើមឆ្នាំ2015នេះមានការថយចុះទាំងរបួសធ្ងន់និងស្រាលប៉ុន្តែចំនួនអ្នកស្លាប់មានការកើនឡើងចំនួន104នាក់បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2014